ខ្ញុំបាទផនដតនា B2B Cambodia នេះគឺជាបច្ចុប្បន្នភាពទីផ្សារសម្រាប់ថ្ងៃទី24ខែកក្កដាឆ្នាំ2024សន្ទុះផ្សារមូលបត្រកម្ពុជាបានថ្កោលទោសបន្តិចគឺ 0.22 ពិន្ទុឬ 0.05% មកនៅ 415.36 ទំហំជួញដូរសរុបបានថ្កោលទោសម្ដងទៀតនិងស្រាខ្លាំងមានតែភាគហ៊ុនចំនួន 52,073 ប៉ុណ្ណោះដែលបានផ្លាស់ដូរដៃក្នុងតម្លៃសរុបប្រហែល314លានរៀលឬប្រហែល76,600ដុល្លារអាមេរិកភាគហ៊ុនចំនួន3បានកើនឡើងនៅលើផ្សារគោលក្រុមហ៊ុន Pastec Cambodia PLC បាននាំមកទីផ្សារគឺកើនឡើង 3.28% ឬ80រៀលដល់2520រៀលក្នុងមួយហ៊ុនបន្ទាប់មកគឺតំបន់សេដ្ឋកិច្ចពិសេសភ្នំពេញកើនឡើង 0.89% ឬ20រៀលដល់2270រៀលក្នុងមួយហ៊ុនក្រុមហ៊ុន Grand Twin International ក៏បានកើនឡើងពី 0.30% ផងដែរចំណែកកំពង់ផែស្វយ័តក្រុងព្រះសីហនុបានធ្លាក់ថ្លៃ 0.33% ឬ40រៀលមក 12,120 រៀលក្នុងមួយហ៊ុនប្រតិកម្មទឹកស្វយ័តក្រុងភ្នំពេញបានធ្លាក់ចុះ 0.28% ឬ20រៀលមក 7,040 រៀលក្នុងមួយហ៊ុនហើយធនាគារអេស៊ីលីដាបានធ្លាក់ចុះ 0.27% ឬ20រៀលមក 7,520 រៀលក្នុងមួយហ៊ុនកំពុងផែស្វយ័តក្រុងភ្នំពេញមេងលីជ័យគុជ Education និងក្រុមហ៊ុន KMGSM នៅរក្សាតម្លៃដដែលនៅលើផ្សាយកំណានជាថ្មីម្ដងទៀតសម្រាប់ថ្ងៃទី3ជប់ជប់គ្នាទាំងក្រុមហ៊ុន DVD Engineering និងក្រុមហ៊ុន GS Line នៅរក្សាតម្លៃទេដដែលគឺនៅតម្លៃ2100រៀលក្នុងមួយហ៊ុននិង3500រៀលក្នុងមួយហ៊ុនរៀងៗខ្លួនធនាគារអេស៊ីលីដាបានបន្តកត់ត្រាទំហំជួញដូរខ្ពស់បំផុតនៅថ្ងៃនេះជាមួយនឹងភាគហ៊ុនចំនួន 33,693 បានផ្លាស់ដូរដៃដែលមានតម្លៃសរុប 252.9 លានរៀលឬប្រហែល 61,600 ដុល្លារអាមេរិកនេះគឺស្មើទៅនឹង 57% នៃភាគហ៊ុនទាំងអស់ដែលត្រូវបានជួញដូរនៅថ្ងៃទី24ខែកក្កដាតំបន់សេដ្ឋកិច្ចពិសេសភ្នំពេញបានជំនួសក្រុមហ៊ុន KMGSM ដែលមានទំហំជួញដូរខ្ពស់បំផុតទី2នៅថ្ងៃនេះដែលមានភាគហ៊ុនត្រឹមតែ 6,650 ប៉ុណ្ណោះដែលបានផ្លាស់ដូរដៃដែលស្មើទៅនឹង 11% នៃទំហំជួញដូរនៅថ្ងៃពុធនៅក្នុងព័ត៌មានផ្សេងទៀតកាលពីថ្ងៃទី9ខែកក្កដាឆ្នាំ2024ទេសាភិបាលនៃធនាគារជាតិកម្ពុជាលោកជំទាវជាសេរីបានប្រកាសអំពីប្រព័ន្ធទូទាត់ Digital សម្រាប់ភ្ញៀវទេសចរ Bakong Tourist App ក្រោមយន្តការនេះភ្ញៀវទេសចរអាចទាញយកកម្មវិធី Bakong Tourist App បើទោះបីជាពួកគេមិនមានគណនីធនាគារកម្ពុជានៅក្នុងស្រុកអាចបញ្ចូលលុយទៅក្នុង Bakong Wallet របស់ពួកគេតាមរយៈការផ្លាស់ដូរសាច់ប្រាក់នៅក្នុងកាសិណឋាននៅសន្តាគារដែលគូដែលបានជ្រើសរើសឬតាមរយៈការប្រើប្រាស់ប័ណ្ណអនុទានពីប្រទេសកំណើតរបស់ពួកគេដូចជា Visa, Mastercard ឬ UnionPay ហើយនៅថ្ងៃទី24ខែកក្កដាផងដែរនៅក្នុងកិច្ចប្រជុំរវាងធនាគារជាតិនិងភាគីពាក់ព័ន្ធក្នុងវិស័យទេសចរលោកជំទាវជាសេរីផងដែរបានបញ្ជាក់ថាកម្មវិធីទេសចរបាគងនឹងត្រូវបានដាក់ដំណើរការសម្រាប់សាកល្បងជាមួយនឹងវិស័យឯកជនក្នុងរយៈពេលប្រមាណសប្តាហ៍ទៀតក្នុងកំឡុងពេលកិច្ចប្រជុំមួយផ្សេងទៀតចំណុចមួយទៀតដែលត្រូវបានពិភាក្សានៅក្នុងអង្គប្រជុំការពេលថ្ងៃ24ខែកក្កដាផងដែរគឺកម្មវិធីទេសចរបាគងអាចធ្វើបដិបត្តិការក្រៅពីប្រទេសកម្ពុជាគឺមានប្រទេសវៀតណាមថៃនិងឡាវផងដែរគូបញ្ជាក់ថាប្រតិបត្តិការទាំងនេះគឺត្រូវធ្វើឡើងជាប្រាក់រៀលតែប៉ុណ្ណោះចំណែកអត្រាប្តូរប្រាក់រៀលទៅដុល្លារអាមេរិកបានធ្លាក់មកនៅត្រឹម4,108រៀលក្នុង1ដុល្លារខណៈសន្ទុះប្រាក់ដុល្លារអាមេរិកធ្លាក់មកចុះមក 104.44
តម្លៃប្រេងបានជួញដូរនៅជុំវិញកម្រិតទាបបំផុតនៅថ្ងៃពុធនេះក្នុងរយៈពេល6សប្តាហ៍ខណៈដែលតម្រូវការប្រេងនៅតំបន់អាដេកូខាងជើងទូបីជាក្នុងរដូវក្តៅទៅហើយក៏ពុំមានសញ្ញាណអំពីតម្រូវការកើនឡើងដោយការរំពឹងទុកកាលពីថ្ងៃពុធឃើញមានការបន្ធូរបន្ថយបន្តិចប៉ុណ្ណោះខណៈតម្លៃបានធ្លាក់ចុះ3វគ្គចុះគ្នាលើការធ្លាក់ចុះស្តុកប្រេងឆៅរបស់សហរដ្ឋអាមេរិកនិងហានិភ័យនៃការកត់គង់កើនឡើងពីភ្លើងឆេះប្រេងនៅប្រទេសកាណាដាដែលបានបង្កើនតម្លៃប្រេងពីសញ្ញានៃគុតប្រេងឆៅប្រេងសម្រាប់ខែកញ្ញាបានកើនឡើង66សេនឬ 0.8% ដល់ $81.67 ដុល្លារអាមេរិកក្នុងមួយបារ៉ែលប្រេងឆៅរបស់អាមេរិក West Texas Intermediate សម្រាប់ខែកញ្ញាបានកើនឡើង65សេនឬ 0.8% ដល់$77.61ដុល្លារអាមេរិកក្នុងមួយបារ៉ែលតម្លៃនេះបានកើនឡើងខ្ពស់ដោយអ្នកវិនិយោគកំពុងរងចាំធនធានសេដ្ឋកិច្ចរបស់អាមេរិកដែលអាចនឹងមានឥទ្ធិពលលើការកំណត់ពេលវេលាលើការកាត់បន្ថយអត្រាការប្រាក់របស់ធនាគារកណ្ដាលMiss Spot Gold បានកើនឡើង 0.3% នៅ2416.39 ដុល្លារអាមេរិកក្នុងមួយអោនកិច្ចសន្យាអនាគតមាសរបស់សហរដ្ឋអាមេរិកបានកើនឡើង 0.4% ដល់ 2416.10 ដុល្លារអាមេរិកគិតត្រឹមម៉ោងបិទផ្សារនៅកម្ពុជាកិច្ចសន្យាអនាគត Nasdaq 100មានការជួញដូរទាបដោយសារអ្នកវិនិយោគខកចិត្តចំពោះរបាយការណ៍ប្រចាំត្រីមាសពីក្រុមហ៊ុនបច្ចេកវិទ្យាធំៗដូចជា Alphabet និង Teslaភាគហ៊ុនរបស់ក្រុមហ៊ុន Alphabet ដែលជាក្រុមហ៊ុនមេរបស់ Google បានធ្លាក់ចុះ 3.4% នៅក្នុងការជួញដូរមុនទីផ្សារនេះបើទោះបីជាក្រុមហ៊ុន Alphabet បានរីកការនៅកំណើនទាំងប្រាក់ចំណូលនិងប្រាក់ចំណេញក៏ដោយប្រាក់ចំណូលពីការផ្សាយពាណិជ្ជកម្មនៅលើ YouTube បានធ្លាក់ចុះក្រោមការប៉ាន់ប្រមាណទន្ទឹមនឹងនេះផងដែរភាគហ៊ុនរបស់ក្រុមហ៊ុន Tesla បានធ្លាក់ចុះជាង 7% លើលទ្ធផលដែលខ្សោយជាងការរំពឹងទុកនិងការធ្លាក់ចុះ 7% ប្រចាំឆ្នាំពីប្រាក់ចំណូលបានពីរថយន្តអនាគតដែលភ្ជាប់ទៅនឹង Nasdaq 100បានធ្លាក់ចុះ 1% ខណៈអនាគត S&P 500បានធ្លាក់ចុះ 0.7% ហើយកិច្ចសន្យា Dow Jones Industrial Average បានធ្លាក់ចុះ 173 ពិន្ទុឬ 0.4% អរគុណសម្រាប់ការទស្សនានេះគឺជាបច្ចុប្បន្នភាពទីផ្សារប្រចាំថ្ងៃរបស់ B2B Cambodia